គេស្រឡាញ់ប្រុសមែនតែនគេមិនមែនមើលអាណាលៀបសក់ក្រហមពាក់កបិល2 3ស្លៀកខោលហែកនោះទេគេរើសមើលអាណាដែលចរិតល្អដឹងចាស់ដឹងទុំចេះរកស៊ីចេះធ្វើការឯនោះទេប៉ុន្តែមកពីយើងអត់បានរៀនច្បាប់ប្រុសទៅចាប់ប្លង់ខុសខំលៀបសក់ឲ្យក្រហមលៀបម្សៅដូចស្រីដាក់ក្រែមស្លៀកខោលហែកគីឡូមានស្រីស្រឡាញ់បានហើយគេថានាងរត់រកអ្នកអាខាតលាក់រត់រកបាក់សាបើជំទេរត់រកអុកញ៉ាប្រទៀបធីតារត់រកទេវបុត្រទេពធីតារត់រកស្ដាច់ជាចែអញ្ចឹងអ្នកដែលនិយមភាពហឺហាដល់លបានគ្នាសុទ្ធអប្រភេទនំដូចគ្នានឹងឯងឆ្លោះតែគ្នានឹងឯងកាមតម្ដេចខ្ញុំឆ្លោះគ្នាបាត់ហើយបើដល់គេអ្នកប្រឹងរកស៊ីត្រឹមត្រូវគេពិនិត្យមើលពីចំណេះដឹងខាងស្រីគេមើលអិរិយាខាងប្រុសគេមើលចំណេះដឹងនិងភាពឧស្សាហ៍ព្យាយាមអានឹងបានហើយរូបរាងសបកក្រៅវាមិនជាអីប្រមាណទេគ្មានពីណាកិច្ចផុតពីអនិច្ចំឯណាញោមណាតែយើងចាស់ទៅស្បែកពណ៌សបុលវានឹងដូរពណ៌តាមហ្នឹងហើយបើចេះចិត្តស្រឡាញ់ឯនោះទេដែលវាល្អមែនតើណា។